បងអូនអ្នកធ្វើអូនប្រាប់បងឯងណាពេលបាត់ស្តុកម្ដងម្ដងអូនទៅស្រាវជ្រាវវេទនាណាណាអូនប្រាប់ថាមិនមែនស្រួលទេលក់បានប៉ុន្តែដល់ពេលស្តុកវិញអត់ដឹងនៅតាណាទេណាបាជីពេញនឹងគោបងពេញនឹងណែ ពិបាកមិន អីបបោកខុសវាបាត់លុយហ៎បងមិននិយាយចេញមករកកផែលចឹង បងឯងចង់កញ្ញាញ់ខួនឯងនៅបន្តធ្វើអញ្ចឹងទៅ អូយឥឡូវសាកជឿបងឯងម្ដងមើលឥឡូវណាត់គាត់មកថ្ងៃហ្នឹងហ្មង stress ហ្នឹងនេះធ្វើអត់ចេញមែនតើមួម៉ៅហ្មងដល់ពេលបោកបញ្ជីច្រឡំចុះច្រឡំឡើងចឹងបាត់លុយផងកាន់ស្តុកក៏អត់ជាប់នេះដឹងធ្វើមិនទេ អូនពងសោមហ៎ស្អែក សៅរ៍អាទិត្យ អូយដើរលេងអីគ្មានអារម្មណ៍ដើរទេពួកបុះបញ្ជីណែដាច់ខែដាច់អីច្រឡំបញ្ជីពេញហ្នឹងមកឯង ចុះណៃក៏ខំខំមឹងមឹងអូននាំកូនដើរលេងតិចទៅសៅរ៍អាទិត្យស្អែក មានអារម្មណ៍ទេបោកបញ្ជីមិនតាន់ត្រូវមកមកប្រឡប់អស់ហើយនេះពួកមិញបោកត្រូវត្រូវហើយបងឯងមកប្រឡប់អស់ហើយឥឡូវខបោកសារឡើងវិញទៀតហើយ ហើយបជីវានៅតែបជីហ្នឹងហើយវាមានតែទៅណាវាវាមានតែខុសស្អីវា អីបបោកខុសវាបាត់លុយហ៎បងមិននិយាយចេញមករកកផែលចឹងមនុស្សពណ៌ធ្វើការនេះចេះមានអារម្មណ៍សប្បាយណាស់កើតឆ្ងល់ដែរ ហឹមការងារធ្វើរាប់ឆ្នាំបូយបាត់វាបាត់យូរបាត់ហើយវាមិនមែនបាត់ឥឡូវណាអូន អូយបងឯងនិយាយស្រួលណាអ្នកធ្វើណែវាពិបាកវាវេទនាតែខ្ញុំហ្នឹង ពិបាកមិនបើការងារធ្វើ10ឆ្នាំហ្នឹងការងារដែរដែរស្រួលស្រួលប៉ុណ្ណឹងសោះហ្នឹង បងអូនអ្នកធ្វើអូនប្រាប់បងឯងណាពេលបាត់ស្តុកម្ដងម្ដងអូនទៅស្រាវជ្រាវវេទនាណាណាអូនប្រាប់ថាមិនមែនស្រួលទេលក់បានប៉ុន្តែដល់ពេលស្តុកវិញអត់ដឹងនៅតាណាទេណាបាជីពេញនឹងគោបងពេញនឹងណែពេលដែលបាត់ពេលដែលអីវ៉ាន់ត្រូវចូលណាវាត្រូវតែកំងមកអត់ត្រូវកំងវិញដោយសារតែស្តុកច្រឡំពេញតែនឹងហើយអូនទៅធ្វើម៉េចអូនមិនដឹង ចាឥឡូវណៃចង់ឲ្យបងធ្វើម៉េចចង់ឲ្យបងជួយអីគេ អារឿងស្តុកនេះវាអញែអញៃ error ហ្នឹងវាមិនឈមឯងងុំហ្នឹងអាមួយថ្ងៃមួយថ្ងៃមួយខែមួយខែលក់ដាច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 ់ដល់ទៅពេលបូកបញ្ជីទៅវាបាត់លុយអត់ដឹងថាលុយទៅណាអូនធ្វើម៉េចឥឡូវនេះ អញ្ចឹងហើយបានបងប្រាប់អនឯងថាថាពីមុនចុះអនឯងធ្វើបជីដៃបជីដៃទៅប៉ុន្តែសម័យឥឡូវសម័យបច្ចេកវិទ្យាហើយអនឯងយល់ទេឥឡូវហ្នឹងគេប្រើ system បងប្រាប់អនឯងប្រហែលដងប៉ុន្តែអនឯងចេះតែអើតាអូនធ្វើបានអូនធ្វើបានអើណាធ្វើទៀតទៅបងអនឯងចង់កញ្ញាញ់ខួនអនឯងនៅបន្តធ្វើអញ្ចឹងទៅតាមពិតឥឡូវហ្នឹងបងប្រាប់អនឯងមិត្តភក្តិបងមកកណោណោះបងប្រាប់អនឯងគេគ្រប់គ្រងអាជីវកម្មធំធំទៅរួចដោយសារមាន system ជួយហើយបងប្រាប់អនឯង system ដែលប្រើស្រួលឥឡូវហ្នឹងណាដែលគេពេញនិយមហ្នឹងគឺ localize ហ្នឹងឯង ប៉ុន្តែអូនឯងបងអត់ដឹងថាអូនឯងជឿបងមិនជឿបងទេឥឡូវអូនឯងគិតមើលខ្លួនឯងទៅបើចង់ប្រើអាហ្នឹងបងតាក់តងឲ្យហើយបងហាណាត់គេហ្នឹងមកជួបអូនឯងផ្ទាល់អូនឯងឆ្ងល់អីអូនឯងសួរគេទៅ អូយឥឡូវសាកជឿបងឯងម្ដងមើលឥឡូវណាត់គាត់មកថ្ងៃហ្នឹងហ្មង stress ហ្នឹងនេះធ្វើអត់ចេញមែនតើមួម៉ៅហ្មងដល់ពេលបូកបញ្ជីច្រឡំចុះច្រឡំឡើងចឹងបាត់លុយផងកាន់ស្តុកក៏អត់ជាប់នេះដឹងធ្វើមិនទេ តើឥឡូវចាំបងណាត់ក្រុមការងារគេឲ្យ system គេប្រើមកដើម្បីឲ្យស្រួលគេមិនមែនប្រើមកដើម្បីឲ្យស្មុគស្មាញលើដើមណាឥឡូវចាំមើលបងណាត់គេឲ្យណា ជំរាបសួរបងខ្ញុំខាងក្រុមការងារ localize ហ៎បង ជំរាបសួរបងនិយាយថាអូយប្តីខ្ញុំប្រាប់មកថាមាន system ជួយរៀបចំការងារបិទបញ្ជីបិទស្អីបានហ៎ខ្ញុំឥឡូវពោះ stress មករឿងហ្នឹងហ្មងមើលបងឯងមានព័ត៌មានអីបន្ថែមជួយប្រាប់ខ្ញុំតិចមកថាពិតជាមានភាពងាយស្រួលមែនក្នុងការបិទបញ្ជីបិទអីយើងកាន់ស្តុកកាន់អីរៀបចំគ្រប់គ្រងបានទាំងអស់មែនហ៎បង គេបានហ្នឹងហើយបងអញ្ចឹងខ្ញុំនឹងប្រាប់បងពីអត្ថប្រយោជន៍នៃ system localize ទៅជូនបងអញ្ចឹងអញ្ចឹង localize គឺជាប្រព័ន្ធគណនេយ្យមួយដែលបងអត់ចាំបាច់ទៅសេបងដៃបងគ្រាន់តែទិញចូលបងលក់ចេញល្ងាចឡើងវានឹងបិទបញ្ជីឲ្យបង automatic អញ្ចឹងចុងខែបងចង់មើលរបាយការណ៍ចំណេញខាតចង់ដឹងថាតំណែងហ្នឹងលក់បានប៉ុន្មានចំណេញបានប៉ុន្មានវាមាននៅក្នុង system directly ហ្មងអញ្ចឹងណាបង ស្រួលមែនបងចុះដល់ពេលរឿងស្តុករឿងអីឧទាហរណ៍ថាបាត់ស្តុកបាត់អីញ៉ៃញ៉ៃចឹងយើងមើលមិនដឹងហើយបង តាក់ទងជាមួយនឹងរបាយការណ៍ stock បងគ្រាន់តែទិញចូលបងលក់ចេញនៅក្នុង system វាចេះកណនាឲ្យ automatic ជូនបងហើយសម្រាប់របាយការណ៍បងគ្រាន់តែ print មកបងដឹងថា stock បងនៅសល់ប៉ុន្មាននៅក្នុង system ហើយអញ្ចឹងណាបង អូបងចឹងតើ print ក្រដាសមើលមកមិនដឹងទិន្នន័យច្បាស់លាស់ចុះមួយថ្ងៃណាខ្ញុំរវល់ខ្ញុំអត់នៅហាងហ៎ធ្វើមកខ្ញុំដឹងទិន្នន័យព័ត៌មានហ្នឹងទៅអាចមើលតាមទូរស័ព្ទដៃអីបានអត់ បានបងបាននៅក្នុងទូរស័ព្ទដៃក៏យើងមានរបាយការណ៍សម្រាប់បងឆែក stock របស់បងចេញចូលនឹងដែរអញ្ចឹងណាអញ្ចឹងបងចង់មើលរបាយការណ៍ភ្លាមៗបងក៏អាចមើលតាមទូរស័ព្ទដៃបានដែរអញ្ចឹងណាបង អូយហើយឡើងតំណងមាន app ទៀតណ៎បងងាយស្រួលសឹងអីអញ្ចឹងហើយខ្ញុំមកឡើង stress ជាមួយនឹងរឿងហ្នឹងរាប់ឆ្នាំមកបើជឿតែតាមប្តីខ្ញុំមកមិនដល់អាជីវកម្មរីកចម្រើនទៅមុខល្អយ៉ាងណា មិនអីអូនចេញនេះដល់ណា អូយបងស្រួលណាស់និយាយទៅណា localize នឹងជួយអូនបានច្រើនហ្មង ចឹង ឥឡូវបងខ្ញុំចង់ប្រើគិតធ្វើមិនទៅព្រោះដោយសារតំណែងនៅក្នុងហាងខ្ញុំវាមានច្រើនមុខចឹងណា អូបងកុំបារម្ភយើងមានក្រុមការងារ localize មកចូលរៀបចំទិន្នន័យជូនបងហើយនឹង support ទៅខាងបងទៀតអញ្ចឹងណាបង សម្រាប់ហាងសម្លរបស់ពួកយើង បានជ្រើសរើស system localize ហើយ ចុះបងប្អូនវិញ នៅចាំដល់ពេលណាទៀត ក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខនេះ Localize មាន promotion ពិសេសសម្រាប់អតិថិជនថ្មីដែលជាវ Localize មួយឆ្នាំទទួលបាន discount 20%និងថែម6ខែជូនបងប្អូនភ្លាមៗរហូតដល់ដាច់ខែមេសានេះ។